the Star. ចលនានាងជាទីមេត្រីក្នុងចំណោមប្រជានៃសម័យអង្គរទាំងអស់ព្រះបាទជ័យវរ្ម័នទី7ជាប្រជាមួយអង្គដែលគេចាត់ទុកថាមានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះពង្សាវតារនៃប្រទេសកម្ពុជាចាប់ព្រះអង្គទ្រង់បានកសាងប្រាសាទបាយ័នដ៏ល្បីល្បាញដែលជាស្នូលនៃរាជធានីអង្គរទី3ខុសពីប្រជានៃសម័យអង្គរដែលភាគច្រើនគ្រប់ប្រតិបត្តិព្រហ្មញ្ញសាសនាព្រះបាទជ័យវរ្ម័នទី7ទ្រង់គ្រប់ពុទ្ធសាសនាមហាយានពិសេសគឺគ្រប់មួយជាព្រះពោធិសត្វអវលោកិតិស្វរៈចាក់ជាបន្តទៅទៀតនេះខ្ញុំរៀបរាប់ជូនអំពីព្រះបាទជ័យវរ្ម័នទី7បាទជ័យវរ្ម័នទី7ជាព្រះរាជបុត្ររបស់ព្រះបាទធរណិនវរ្ម័នទី2និងព្រះមាតាព្រះនាមជូឌីមនីក្នុងពេលដែលព្រះបិតាព្រះអង្គសោយទីវង្គតហើយព្រះបាទយសោវរ្ម័នទី2ដែលជាព្រះញាតិរបស់បិតាព្រះអង្គឡើងសោយរាជស្នងនោះព្រះអង្គទ្រង់ជាប់រវល់ជាបាំងជាមួយពួកចាមឯប្រទេសចម្ប៉ាឯនោះលុះទ្រង់ជ្រាបថាមានមន្ត្រីក្បត់បះបោដណ្ដើមរាជព្រះបាទយសោវរ្ម័នទី2ព្រះអង្គក៏យាងត្រឡប់មកពីប្រទេសចម្ប៉ាវិញយ៉ាងលឿនដើម្បីជួយការពារព្រះបាទយសោវរ្ម័នទី2ក៏ប៉ុន្តែជាការអត់ប្រយោជន៍ព្រោះព្រះអង្គយាងមកមិនទាន់ហើយមន្ត្រីក្បត់បានធ្វើគុតព្រះបាទយសោវរ្ម័នទី2បានហើយប្រកាសខ្លួនឡើងសោយរាជរួចទៅហើយព្រះអង្គក៏ទ្រង់គង់យ៉ាងស្ងប់ស្ងៀមនៅក្នុងប្រទេសកម្ពុជារហូតដល់មានព្រឹត្តិការណ៍ចាមវាយលុកយ៉ាងធំសម្បើមហើយធ្វើគុតស្ដេចដណ្ដើមរាជបានដុតបំផ្លាញក្រុងអង្គរក្នុងឆ្នាំ1177នោះទើបព្រះអង្គទ្រង់សច្ចាថានឹងសងសឹកវិញឲ្យទាល់តែបានព្រះអង្គទ្រង់ច្បាំងតតាំងនឹងចាមយ៉ាងស្វិតស្វាញជាទីបំផុតដើម្បីរំដោះប្រទេសជាតិឲ្យរួចផុតពីការជិះជាន់របស់បរទេសនេះទីបំផុតព្រះអង្គទទួលបានជោគជ័យជាស្ថាពរក្នុងចម្បាំងជើងទឹកដោយមានរូបចម្លាក់លើជញ្ជាំងប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មារជាសក្ខីភាពស្រាប់ព្រះអង្គទ្រង់ឡើងគ្រងរាជក្នុងព្រះជន្មាយុ56ព្រះវស្សាក្នុងឆ្នាំ1181នៃគ្រិស្តសករាជនៅយសោធបុរៈគឺរាជធានីអង្គរព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជាក្នុងវិស័យសឹកសង្គ្រាមក្នុងរាជព្រះអង្គមានការបះបោរផ្ទៃក្នុងមួយនៅមូលយងខាងត្បូងខេត្តបាត់ដំបងព្រះអង្គបានបញ្ជាឲ្យយុវក្សត្រចាស់មួយអង្គព្រះនាមវិជានុនដែលបានមករស់នៅប្រទេសខ្មែរតាំងពីក្មេងវាកំចាត់បានដោយជោគជ័យហើយនគរចម្ប៉ាវិញស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី4បានលើកទ័ពមកឈ្លានពានប្រទេសកម្ពុជាសារជាថ្មីព្រះអង្គក៏បានបញ្ជូនកងទ័ពវាបង្ក្រាបរហូតដល់ទីបំផុតរឹបយកនគរចម្ប៉ាដាក់ជាអាណាខេត្តរបស់ប្រទេសខ្មែរបានតាំងពីឆ្នាំ1203រហូតដល់ឆ្នាំ1226នៃគ្រិស្តសករាជឆ្នាំ1207ព្រះបាទជ័យវរ្ម័នទី7បានបញ្ជាឲ្យស្ដេចចាមមួយអង្គព្រះនាមអង្គសរាជឲ្យលើកទ័ពចម្រុះខ្មែរភូមិសៀមទៅវាយប្រទេសយួនដៃវៀតដើមសតវត្សទី13នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ប្រទេសខ្មែរមានវិសាលភាពធំធេងណាស់គឺខ្មែរអាចគ្រប់គ្រងទឹកដីលើប្រទេសខ្មែរសព្វថ្ងៃរាប់ទាំងដែនដីកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងមូលផងទឹកដីប្រទេសឡាវនិងប្រទេសថៃសព្វថ្ងៃផងរួមទាំងមួយភាគនៃជ្រោយម៉ាឡេស៊ីរហូតដល់ជ្រោយកោះក្រាហើយនិងប្រទេសភូមារហូតទៅដល់ទន្លេសាល់វិនក្នុងវិស័យសំណង់វិញព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រដែលបានសាងសម្បត្តិច្រើនជាងគេបង្អស់ស្នាព្រះហស្តចម្បងរបស់ព្រះបាទជ័យវរ្ម័នទី7គឺការរៀបចំកសាងរាជធានីអង្គរដែលចាមបានវាយបំផ្លាញពីឆ្នាំ1177នោះឲ្យបានរៀបរយល្អឡើងវិញដោយមានកំពែងថ្មបាយក្រៀមនិងមានគូទឹកព័ទ្ធជុំវិញមានប្រវែង3គីឡូម៉ែត្រក្នុងមួយជ្រុងមួយជ្រុងមានគូបរៈគឺទ្វារធំចំនួន5និងប្រាសាទបាយ័នដែលមានកំពូលសុទ្ធតែមានមុខ4ដែលគេជឿថាជាព្រះភ័ក្ត្ររបស់ព្រះពោធិសត្វអវលោកិតេស្វរៈជាស្នូលកណ្ដាលដែលយើងនិយមហៅថាក្រុងអង្គរទី3នៅជុំវិញក្រុងមានប្រាសាទបន្ទាយក្ដីតាព្រំព្រះខ័នលៀកពាន់តាសោមក្រៅគូនិងនៅតាមខេត្តមានប្រាសាទបន្ទាយឆ្មារនៅខេត្តបាត់ដំបងវត្តនគរនៅខេត្តកំពង់ចាមតាព្រំបាទីនៅខេត្តតាកែវ
ปราสาทเจียวรมันที่ปรัมปีเจียเปรฮีเจบทอรมันตีแปมปีจีเปรฮีเจบทอรมันตีแปมปีเจียเปรฮีเจบทอรมันตีแปมปีจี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 เปรฮีเจ
ព្រះរាជាណាចក្រកម្ពុជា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 ព្រះ
ដែលបានជួយបង្កើតនូវប្រាសាទភ្នំទាំងឡាយដែលក្នុងរាជមុនដំកល់លឹងទីវរិយហើយមកដល់ប្រាសាទអង្គរវត្តនៃព្រះបាទសូរ្យវរ្ម័នទី2ដំកល់ព្រះបដិមាព្រះវិស្ណុប្រាសាទបាយ័នដែលជាស្នូលនៃអង្គរទី3ត្រូវបានព្រះបាទជ័យវរ្ម័នទី7ដំកល់ព្រះបដិមាកពុទ្ធរាជមួយអង្គយ៉ាងធំសម្បើមមានកម្ពស់ជិត4ម៉ែត្រ ព្រះបាទជ័យវរ្ម័នទី7ទ្រង់ជាព្រះមហាក្សត្រប្រកបដោយធម៌ទុសពិតនិងមានព្រំវិហារធម៌សន្តោសប្រណីដល់អស់សព្វសត្វដោយសិលាចារឹកមុនទី8របស់ព្រះអង្គបានចែងថាជំងឺរបស់ប្រជារាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់របស់ព្រះអង្គទៅទៀតព្រោះថាគឺសេចក្តីឈឺចាប់សាធារណៈនេះហើយជាសេចក្តីឈឺចាប់របស់ព្រះរាជាពុំមែនសេចក្តីឈឺចាប់ផ្ទាល់ទេដែលធ្វើឲ្យព្រះអង្គឈឺចាប់នោះ ដោយសារព្រះគតិបណ្ឌិតខាងលើនេះព្រះអង្គបានសាងមន្ទីរពេទ្យចំនួន102នៅក្នុងផ្ទៃប្រទេសទាំងមូលដែលមានមនុស្សក្នុងវណ្ណៈទាំង4អាចចូលព្យាបាលរោគបានដូចគ្នាព្រមទាំងសាលាសំណាក់ឬធម្មសាលាចំនួន161នៅតាមបណ្ដោយផ្លូវធំៗនៃអាណាចក្រថែមទៀតផងព្រះបាទជ័យវរ្ម័នទី7ទ្រង់ឡើងគ្រងរាជ្យនៅឆ្នាំ1861គេមិនបានដឹងច្បាស់ថាព្រះអង្គជួបទីវង្គតនៅឆ្នាំណាពិតប្រាកដទេ គេគ្រាន់តែសង្ស័យថាព្រះអង្គទំនងជាបានសោយរាជ្យដល់ឆ្នាំ1218នៃគ្រិស្តសករាជហើយពេលដែលព្រះអង្គសុគតទៅទ្រង់បានទទួលព្រះមរណនាមថាមហាបរមសាលកតៈខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរីវ៉ាស៊ីនតោន ចารย์លោកនាងជាទីមេត្រីក្រោយពីប្របត្តិចេញវរ្ម័នទី7ព្រះជាសម័យអង្គរដ៏មានមហិទ្ធិឫទ្ធិនិងជាព្រះជាគោរពប្រតិបត្តិព្រះពុទ្ធសាសនាចូលទីវង្គតទៅនៅដើមសតវត្សទី13ព្រះជាក្រោយៗលើកលែងតែប្របត្តិអន្តរវរ្ម័នទី2ដែលជាព្រះជាបុត្រព្រះអង្គចេញបានងាកទៅគោរពបូជាព្រហ្មញ្ញសាសនាវិញ ហើយថែមទាំងបានបំផ្លាញពុទ្ធបដិមានិងចម្លាក់ទាំងឡាយទាក់ទងនឹងព្រះពុទ្ធសាសនាផងចាជាបន្តទៅទៀតនេះលោកសូមរៀបរាប់ជូននៅព្រះជាសម័យអង្គរពីរអង្គទៀតគឺព្រះបាទអន្តរវរ្ម័នទី2និងព្រះបាទជ័យវរ្ម័នទី8 ព្រះបាទអន្តរវរ្ម័នទី2បានឡើងគ្រងរាជ្យបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ក៏ប៉ុន្តែគេមិនបានដឹងច្បាស់ទេថាតើបុត្រអង្គណាមួយរបស់ព្រះអង្គបានឡើងសោយរាជ្យស្នងពីព្រះអង្គទេដោយសារព្រះបាទជ័យវរ្ម័នទី7មានព្រះរាជបុត្រច្រើនគេគ្រាន់តែសង្ស័យថាព្រះរាជាអង្គនេះប្រហែលជាព្រះរាជបុត្ររបស់ព្រះនាងអន្តរទេវី ព្រះបាទជ័យវរ្ម័នទី2ទ្រង់បានខិតខំគ្រប់គ្រងថែរក្សាព្រះរាជាណាចក្រដ៏ធំដែលរួបរួមគ្នាដោយទឹកដីនិងជាតិសាសន៍ផ្សេងៗគ្នាដែលជាមរតកបន្តពីព្រះបិតាព្រះអង្គមកឆ្នាំ1216និងឆ្នាំ1218ទ័ពចម្រុះខ្មែរចាមបានលើកទៅវាយួនដៃវៀតម្ដងទៀតនៅងេអានក៏ប៉ុន្តែត្រូវដកថយមកវិញទៀតដល់ឆ្នាំ1220
ពីព្រះហើយជាមកពីព្រះអង្គជាពុទ្ធសាសនិកដ៏ជ្រះថ្លាស្រឡាញ់សុខសន្តិភាពមិនចង់ធ្វើឲ្យខូចប្រយោជន៍អ្នកដទៃឬមិនចង់ឲ្យអ្នកដទៃមានវិបរិទ្ធដោយសារព្រះអង្គព្រះអង្គក៏ទ្រង់ដោះលែងដោយចេតនាជំរុញឲ្យប្រទេសចម្ប៉ាមានសេរីភាពនិងឯករាជ្យភាពឡើងវិញហើយបានលើកព្រះអង្គម្ចាស់អង្គសារីស្ដេចចាមឲ្យឡើងសោយរាជនៅរាជធានីវិជ័យនៃប្រទេសចម្ប៉ា ក៏ប៉ុន្តែមានមតិខ្លះពោលថាការដែលខ្មែរដកថយពីចម្ប៉ានេះគឺបុព្វហេតុមកពីពេលនោះមានការបះបោរឬបំរះរបស់ជនជាតិថៃនៅត្រង់វាលទំនាបទន្លេមេណាមវិវាទបានកើតឡើងរវាងចៅហ្វាយខេតខ្មែរនិងមេតបថៃពីរនាក់នៅសុខហើយដែលនៅទីបំផុតចៅហ្វាយខេតខ្មែរត្រូវភៀសខ្លួនចេញពីសុខហើយនោះគេមិនដឹងពិតប្រាកដថាតើព្រះបាទអិន្ទ្រវរ្ម័នទី2ទ្រង់ឡើងសោយរាជ្យនៅឆ្នាំណាទេ ឯកសារខ្លះថាឆ្នាំ1241គេគ្រាន់តែដឹងច្បាស់ថាព្រះអង្គទ្រង់គង់ក្នុងរាជសម្បត្តិរហូតដល់ឆ្នាំ1243នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី8នឹងប្រតិកម្មសេវនិយមប្រឆាំងនឹងពុទ្ធសាសនាព្រះរាជាដែលសោយរាជ្យបន្តពីព្រះបាទអិន្ទ្រវរ្ម័នទី2គឺព្រះបាទជ័យវរ្ម័នទី8ដែលគេមិនបានដឹងពីចំណងតាក់ទង ជាញាតិសាលោហិតនិងព្រះរាជាមុនមុនឡើយព្រះបាទជ័យវរ្ម័នទី8ជាព្រះរាជាដែលមានជំនឿយ៉ាងមុតមាំលើសាសនាព្រះឥសូរចាប់តាំងពីដើមរាជរបស់ព្រះអង្គព្រះអង្គបានចាប់ផ្ដើមរៀបចំឡើងវិញនៃច្បាប់ទម្លាប់ខាងព្រហ្មញ្ញសាសនាគណៈព្រះឥសូរនេះក្នុងរាជរបស់ព្រះអង្គមានប្រតិកម្មយ៉ាងខ្លាំងក្លារបស់អ្នកកាន់ព្រហ្មញ្ញសាសនាទៅលើព្រះពុទ្ធសាសនា ដោយពេលនោះមានការវាយឬកោសលុបបំផ្លាញព្រះពុទ្ធបដិមាករដែលគេបានសាងយ៉ាងច្រើននៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7និងព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះបាទអិន្ទ្រវរ្ម័នទី2ដែលសោយរាជ្យមុនព្រះអង្គនោះព្រះអគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី8មានព្រះនាមថាចក្រវាទីរាជាទី2ជាកូនស្រីរបស់អតីតរាជបរិហិតឫសីកេសាហើយព្រះនាមមានបងប្អូនជាដូនមួយម្នាក់ទៀត ដែលជាអ្នកប្រាជ្ញខាងព្រហ្មញ្ញសាសនាឈ្មោះជ័យមង្គលលៀតដែលស្វាមីព្រះនាមទ្រង់គោរពកោតក្រែងរហូតដល់បានសាងប្រាសាទមួយក្នុងរាជរបស់ព្រះអង្គដើម្បីតម្កល់បដិមាករតំណាងព្រាហ្មណ៍រូបនេះថែមទៀតផងនៅក្នុងប្រទេសប្រជារាស្ទូទៅនិងមន្ត្រីធំធំនៃព្រះបរមរាជវាំងមួយចំនួនដែលនៅគោរពព្រះពុទ្ធសាសនាដែលនាំចូលមកពីកោះស្រីលង្កាដោយព្រះអង្គម្ចាស់តាមលិន ដែលជាព្រះរាជបុត្រមួយអង្គរបស់ព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1201ក្រោយសពនៃគ្រិស្តសករាជមានការមិនសប្បាយចិត្តនឹងប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាដែលបានវាយបំផ្លាញឬកោសលុបធ្វើឲ្យខូចខាតបដិមាករនិងសមាធិផ្សេងៗខាងព្រះពុទ្ធសាសនានេះបានបង្កជាភាពវឹកវរចលាចលប្រឆាំងនឹងការប្រមូលពន្ធដារឬកំណែនដើម្បីបំពេញការកសាងបូជនីយដ្ឋានផ្សេងៗ សម្រាប់សាសនាព្រាហ្មណ៍នោះផងចំណែកនយោបាយក្រៅប្រទេសវិញព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខនឹងការបះបោររបស់ជនជាតិថៃដែលហូរមកពីយូណានខេត្តភៀកខាងត្បូងប្រទេសចិនកាន់តែច្រើនឡើងក្នុងពេលដែលពួកម៉ុងហ្គោលលុកលុយប្រទេសចិនពួកថៃដែលបានចម្លងយករបៀបចាត់ចែងទ័ពតាមពួកម៉ុងហ្គោលនិងបានចម្លងឬត្រាប់យកអសរខ្មែរទៅប្រើប្រាស់បានបះបោរវាយរឹបយកតំបន់វាលទំនាបទន្លេមេណាមរបស់ខ្មែរ ទីបំផុតពួកថៃក្រោមការដឹកនាំរបស់រាមាកំហែងក៏បានប្រកាសឯករាជ្យហើយរឹបយកទីក្រុងចាស់របស់ខ្មែរគឺសុខហើយទេធ្វើជារាជធានីរបស់ខ្លួនម្យ៉ាងទៀតព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខតទល់នឹងពួកម៉ុងហ្គោលដែលបានវាយលុកឈ្លានពានលើអាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីបានវាយយករាជវង្សឡើងសោយរាជ្យលើប្រទេសនេះពីឆ្នាំ1247ដល់ឆ្នាំ1248 ដល់ឆ្នាំ1283ក្រោយពីវាយយកបានភៀកខាងជើងនិងភៀកកណ្ដាលនៃប្រទេសចម្ប៉ាហើយឧត្តមសេនីយ៍សុគាទូមេបញ្ជាការនៃកងទ័ពម៉ុងហ្គោលបានបញ្ជូនមេទ័ពពីរនាក់ឲ្យចូលមកប្រទេសកម្ពុជាតែត្រូវខ្មែរចាប់បានជាឈ្លើយទាំងពីរនាក់ទោះបីជាទ័ពខ្មែរចាប់បានមេទ័ពទាំងពីរនាក់របស់ម៉ុងហ្គោលក៏ដោយ ក៏ព្រះបាទជ័យវរ្ម័នទី8ទ្រង់ឆ្លងយល់ថាគួរតែលើកសួយសារអាករទៅថ្វាយព្រះចៅគូបីឡៃខាន់នៅឆ្នាំ1285នៃគ្រិស្តសករាជនោះនៅចុងរាជរបស់ព្រះអង្គឆ្នាំ1295វិបត្តិក្នុងរាជវង្សមួយបានកើតឡើងហើយវិបត្តិនេះបានជំរុញឲ្យព្រះបាទជ័យវរ្ម័នទី8ទ្រង់ដាក់រាជ
ហើយប្រគល់រាជសម្បត្តិទៅឲ្យបុត្រសុនេសាគឺកូនប្រសាររបស់ព្រះអង្គព្រះនាមស្រិនត្រវរម័នសោយរាជជំនួសវិញដល់សោយទីបង្គត់ទៅព្រះបាទជ័យវរម័នទី8ទ្រង់បានទទួលព្រះមរណនាមថាបរមេស្វរបុត្រខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washington លោកនាងជាទីមេត្រីព្រឹត្តិការណ៍ខុសខើដណ្ដើមរាជពីសំណាក់កូនប្រសាត្រូវបានកត់ត្រាចុកដោយសមាជិកអ្នកការទូតចិនម្នាក់ដែលបានមកប្រទេសកម្ពុជានៅចុងសតវត្សទី13ចាស់ជាបន្តទៅទៀតនេះលោកសូមរៀបរាប់ជូននៅព្រឹត្តិការណ៍នេះដូចតទៅ ព្រះបាទស្រិនត្រវរម័នឬអិនត្រវរម័នទី3ព្រឹត្តិការណ៍ជារាជរាជពីសំណាក់កូនប្រសារនៅឆ្នាំ1២៩៥ក៏កើតឡើងដោយសារព្រះរាជបុត្រីរបស់ព្រះបាទជ័យវរ្ម័នទី8ព្រះនាមព្រះនាងស្រិនប្រភុបេសូជូឌាបានលួចប្រខាំមាសដែលជាតំណាងអំណាចព្រះរាជាយកទៅឲ្យស្វាមីនាងដែលបានបង្ខំឲ្យព្រះបាទជ័យវរ្ម័នទី8ជាព្រះបិតា ចុះចេញពីរាជបល្ល័ង្កហើយប្រគល់រាជសម្បត្តិនេះទៅឲ្យព្រះបាទស្រិនត្រវរ្ម័នឬអិនត្រវរ្ម័នទី3ជាកូនប្រសារសោយរាជស្នងព្រះអង្គក្នុងឆ្នាំនោះសមាជិកអ្នកការទូតចិនម្នាក់របស់ព្រះចៅអធិរាជតេមូឈ្មោះលោកជូតាខ្វាន់ដែលបានមកទស្សនាប្រទេសកម្ពុជាក្នុងឆ្នាំ1២៩៦គឺមួយឆ្នាំក្រោយព្រឹត្តិការណ៍ជ័យរាជនោះក៏បានផ្ដល់សក្ខីកម្មចំពោះព្រឹត្តិការណ៍នេះដែរ លោកបានសរសេរបញ្ជាក់ថាការផ្លាស់ប្ដូររជ្ជកាលនេះមានភាពឃោរឃៅគឺស្ដេចដែលឡើងសោយរាជ្យជាកូនប្រសាររបស់ស្ដេចមុនលោកបន្តថាកូនស្រីរបស់ស្ដេចអង្គនេះបានលួចយកព្រះខ័នមាសរបស់ព្រះបិតាទៅឲ្យស្វាមីនាងលោកជូតាខ្វាន់បានដាក់អាងបន្តថាកូនប្រុសរបស់ព្រះបាទជ័យវរ្ម័នទី8ដែលត្រូវទទួលរាជបន្តពីព្រះបិតាទ្រង់មិនទទួលយកស្ដេចថ្មីដណ្ដើមរាជនេះទេហើយបានចេញពីព្រះបរមរាជវាំងដើម្បីទៅកាន់ទ័ព ស្ដេចថ្មីចាប់បានក៏យកទៅកាត់រៀនជើងចោលនិងយកទៅឃុំទុកក្នុងបន្ទប់ងងឹតព្រះបាទស្រិនត្រវរ្ម័នឬអិនត្រវរ្ម័នទី3ជាព្រះមហាក្សត្រដែលជឿនឹងគោរពព្រះពុទ្ធសាសនាហីនយានហើយគឺជាព្រះមហាក្សត្រខ្មែរដំបូងដែលបានកសាងសិលាចារឹកជាភាសាបាលីភាសាសក្ការៈខាងព្រះពុទ្ធសាសនាជំនួសភាសាសំស្ក្រឹតភាសានៃសាសនាព្រាហ្មណ៍នៅប្រទេសកម្ពុជានេះនៅក្នុងរាជព្រះអង្គប្រទេសខ្មែរបានទទួលសុខសន្តិភាពណាស់ ថ្មីត្បិតតែព្រះអង្គទ្រង់គោរពព្រះពុទ្ធសាសនាក៏ប៉ុន្តែព្រហ្មញ្ញសាសនាក៏បានទទួលការឧបត្ថម្ភពីព្រះអង្គហើយមានភាពរុងរឿងផងដែរនៅឆ្នាំ1307ព្រះបាទស្រិនត្រវរ្ម័នឬអិនត្រវរ្ម័នទី3បានដាក់រាជ្យហើយផ្ទេររាជសម្បត្តិស្រាយទៅរាជទីយាទយុវរាជនៅក្នុងឆ្នាំនោះបន្ទាប់មកព្រះអង្គក៏យាងទៅគង់នៅក្នុងអាស្រមព្រះពុទ្ធសាសនាមួយយ៉ាងស្ងាត់ស្ងៀមនៅក្នុងព្រៃ ព្រះបាទស្រិនជ័យវរ្ម័នឬអិនជ័យវរ្ម័នក្រោយពីព្រះបាទអិនត្រវរ្ម័នទី3ដាក់រាជហើយទ្រង់ទៅគង់យ៉ាងស្ងៀមស្ងាត់នៅក្នុងព្រៃព្រះបាទស្រិនជ័យវរ្ម័នឬអិនជ័យវរ្ម័នដែលជាព្រះញាតិទ្រង់ឡើងសោយរាជ្យស្នងព្រះអង្គដោយព្រះអង្គមានជំនឿលើសាសនាព្រះឥសូរយ៉ាងមោះមុតផ្ទុយពីរាជមុនព្រះអង្គនោះព្រះបាទអិនជ័យវរ្ម័នបានខំស្ដារចាត់ចែងតុបតែងបន្ថែមនៅប្រាសាទខាងព្រហ្មញ្ញសាសនា ដែលបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី8ឧទ្ទិសចំពោះព្រាហ្មណ៍ជ័យមង្គលលាតហើយព្រះអង្គបានមានគំនិតប្រឆាំងនឹងព្រះពុទ្ធសាសនាបានជួយគាំទ្រប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាហើយវាបំផ្លាញបដិមាផ្សេងៗខាងព្រះពុទ្ធសាសនាដែលជាហេតុបណ្ដាលឲ្យមានការបះបោរការជម្លោះទាស់ទែងផ្ទៃក្នុងរវាងខ្មែរនិងខ្មែរពីរឿងសាសនានេះថែមទៀតផង ឆ្លៀតឱកាសដ៏ល្អនេះជំនឿជាតិថៃដែលយកលេសថាការពារជំនឿព្រះពុទ្ធសាសនាបានឆ្លៀតឱកាសលុកលុយប្រទេសកម្ពុជារហូតដល់ប្រទេសចម្ប៉ាថែមទៀតផង នៅក្នុងរាជរបស់ព្រះអង្គគឺនៅក្នុងឆ្នាំ1320ខណៈបេសកកម្មចិនមួយត្រូវបានបញ្ជូនមកដើម្បីទិញដំរីផ្សាំងពីប្រទេសខ្មែរព្រះបាទអិនជ័យវរ្ម័នទ្រង់ឡើងសោយរាជ្យពីឆ្នាំ1407ឬឆ្នាំ1408
ហើយគុំក្នុងរាជរហូតដល់ឆ្នាំ1327នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី9បន្ទាប់ពីរាជរបស់ព្រះបាទអន្ត្រជ័យវរ្ម័នព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមសីហនុបានឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី9នៅក្នុងឆ្នាំ1327នៃគ្រិស្តសករាជគេមិនបានដឹងច្បាស់ពីរយៈកាលគ្រងរាជរបស់ព្រះបាទជ័យវរ្ម័នទី9 ឬព្រះបាទសីហនុនៅអង្គរពិតប្រកបទេតែគេអាចដឹងថាគឺព្រះបាទជ័យវរ្ម័នទី9នេះហើយដែលបានបញ្ជូនទូតទៅប្រទេសចិននៅឆ្នាំ1735នឹងបានចាត់គណៈប្រតិភូមួយទៅធ្វើវឌ្ឍនកិច្ចចំពោះប្រទេសដៃវៀតនៅច្រកភ្នំគឺវ៉ៅនៅឆ្នាំ1735នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី9ជាព្រះមហាក្សត្រចុងក្រោយបង្អស់ដែលគេស្គាល់តាមសិលាចារឹក ហើយគឺប្រហែលជាព្រះរាជាខ្មែរសម័យអង្គរចុងក្រោយបង្អស់ដែលទ្រង់យកព្រះនាមវរ្ម័នមកប្រើផងដែរព្រះមហាក្សត្រអង្គនេះក៏ទ្រង់ជាព្រះរាជាមានជំនឿមុតមាំលើសាសនាព្រះឥសូរក្នុងគោលបំណងបង្ហាញឲ្យឃើញជាសាធារណៈនៅជំនឿនេះព្រះអង្គទ្រង់បានចាត់ចែងឲ្យសាងសិលាចារឹកមួយដាក់តម្កល់ក្នុងបូជនីយដ្ឋានព្រះពុទ្ធសាសនាដ៏សម្បើមអស្ចារ្យមួយគឺប្រាសាទបាយ័នដែលបានកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ថែមទៀតផង ទង្វើទាំងនេះបានធ្វើឲ្យមានប្រតិកម្មរបស់មហាជនកាន់តែច្រើននិងកាន់តែកម្រើឡើងនៅទូទាំងប្រទេសនេតិប្រវត្តិសាស្ត្រ លោកនាងជាទីមេត្រីប្រសិនបើរឿងរ៉ាវព្រះបាទត្រសក់ផ្អែមជាព្រឹត្តិការប្រវត្តិសាស្ត្រពិតមែននោះព្រះរាជវង្សនៃប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះមិនជាប់ពួយពងវងត្រកូលជាមួយព្រះមហាក្សត្រអ្នកកសាងប្រាសាទអង្គរដ៏ល្បីល្បាញនិងដ៏អង្គអាចក្លាហាននោះទេក៏ប៉ុន្តែជាខ្សែស្រឡាយរបស់អ្នកដាំត្រសក់ហើយដែលជាឃាតករសម្លាប់ព្រះមហាក្សត្រផងតើរឿងរ៉ាវព្រះបាទត្រសក់ផ្អែមរឿងជារឿងពិតឬរឿងប្រឌិតសូមអញ្
ដែលអូសបន្លាយយូរអង្វែងនៅភៀកខាងចុងនៃសម័យអង្គរហើយដែលមានប្រតិកម្មចាស់កំសួលជាអំពើអាក្រក់ទៅលើគ្នាទៅវិញទៅមកជួនកាលព្រះពុទ្ធសាសនាប៉ះទាទៅលើព្រហ្មញ្ញសាសនាហើយភៀកច្រើនខាងព្រហ្មញ្ញសាសនាបានបំផ្លាញព្រះពុទ្ធសាសនាដែលមានអ្នកគោរពបូជាកាន់តែច្រើនលើសលប់ណាស់ទៅហើយនៅក្នុងប្រទេសនោះបានជំរុញឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងវិបត្តិផ្ទៃក្នុងមួយយ៉ាងធំដោយប្រវត្តិសាស្ត្រជាតិត្
ដែលអ្នកស្រាវជ្រាវនិងប្រវត្តិវិទូភាកច្រើនយល់ថានេះជាបដិវត្តន៍ខាងនយោបាយនិងខាងសាសនារបស់នាយត្រសក់តែមចាប់តាំងពីដំណាក់កាលនោះមកសិលាចារឹកដែលជាប្រភពឯកសារដ៏សំខាន់ក្នុងការកត់ត្រាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្មែរលែងមានតទៅទៀតហើយយើងពឹងផ្អែកតែទៅលើឯកសារព្រះរាជពង្សាវតារដែលត្រូវបានចងក្រងឡើងនៅសតវត្សទី11និង19តាមការនិយាយបន្តគ្នាឬទន្ទឹមចាំមាត់ នឹងលើអត្តបទបុរាណខ្លះដែលពីដើមគេតម្កល់ទុកក្នុងក្រុងឧដុង្គដែលពោពេញទៅដោយភាពច្របូកច្របល់ទាំងលំដាប់ព្រះមហាក្សត្រទាំងលំដាប់កាលបរិច្ឆេទមកដល់ពេលនេះយើងសង្កេតឃើញថាអ្នកប្រវត្តិវិទូភាកច្រើនបានយល់ស្របគ្នាដាក់ព្រះបាទត្រសក់ផ្អែមឲ្យសោយរាជ្យបន្តផ្ទាល់ពីព្រះបាទជ័យវរ្ម័នទី9ឬព្រះសីហនុរាជរឿងរ៉ាវព្រះបាទត្រសក់ផ្អែមនេះមានលក្ខណៈបែបរឿងព្រេងនិទានដំណាលតៗគ្នា ជាជាងរឿងរ៉ាវដែលឆ្លុះបញ្ចាំងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកើតមានពិតម្យ៉ាងទៀតរឿងអ្នកចំការដាំត្រសក់ហើយត្រូវបានគេលើកអសររាជបន្ទាប់ពីសម្លាប់ព្រះមហាក្សត្រក្រុងរាជដែលបានទៅលួចត្រសក់នេះមិនមែនកើតមានតែក្នុងប្រទេសកម្ពុជាទេរឿងស្រដៀងគ្នានេះក៏មានគេកត់ត្រាទុកថាកើតមាននៅប្រទេសភូមាឬដែលបច្ចុប្បន្នហៅថាប្រទេសមីយ៉ាន់ម៉ានោះដែរគ្រាន់តែនៅប្រទេសភូមាគេអះអាងថារឿងនេះកើតឡើងនៅចុងសត
ដើមត្រសក់នៅភូមិមានោះមានឈ្មោះថាញ៉ោអ៊ូសយ៉ាហាន ហើយព្រះបាទធានគោដែលជាបរិជាកំពុងសោយរាជ្យនោះ
ដោយចង់សាកល្បងមើលថាតើកសិករញ៉ាងអ៊ូសយ៉ាហាន់ប្រកាសជាចាំថែរក្សាចំការឲ្យបានគុតមុតសម្រាប់ទុកថ្វាយព្រះអង្គឬយ៉ាងណានោះព្រះអង្គក៏លបចូលទៅក្នុងចំការនោះក្នុងពេលយប់ងងឹតញ៉ាងអ៊ូសយ៉ាហាន់គិតស្មានថាជាចៅលួចត្រសក់ក៏សម្លាប់ព្រះរាជាខ្លែងខ្លួននោះទៅបន្ទាប់មកក្រុមនាមឺនសពមុខមន្ត្រីនៃព្រះបរមរាជវាំងភូមាក៏ព្រមព្រៀងគ្នាលើកសិករដាំត្រសក់នោះឲ្យសោយរាជជំនួសទៅ នៅកម្ពុជាកសិករដាំត្រសក់ដែលក្រោយមកត្រូវគេលើកដំកើងឲ្យទៅជាព្រះមហាក្សត្រព្រះបាទត្រសក់តែនោះត្រូវគេដំណើរថាមាននាមដើមថាពញាជ័យត្រូវជាបងរបស់ពញាសួរត្រសក់របស់គាត់លបីសັບសាយថាមានរសជាតិផ្អែមពិសេសក្រៅពីបានបេះត្រសក់យកទៅថ្វាយព្រះរាជាហើយត្រូវបានព្រះអង្គសັດព្រះរាជហឫទ័យយ៉ាងខ្លាំងមកព្រះរាជាក៏បានប្រទានលំពែងស័ក្តិសិទ្ធិមួយដល់នាយត្រសក់ផ្អែមដើម្បីទុកការពារចំការ ហើយបានដាក់បញ្ជាថាកុំឲ្យនាយត្រសក់ផ្អែមបេះត្រសក់នេះលក់ដូរឬឲ្យទៅអ្នកណាឲ្យសោះយប់មួយដើម្បីសាកល្បងមើលថាតើនាយត្រសក់ផ្អែមមានភក្តីភាពចំពោះព្រះបន្ទូលរបស់ព្រះអង្គឬក៏អត់នោះព្រះមហាក្សត្រក៏លបចូលទៅក្នុងចំការត្រសក់របស់នាយត្រសក់ផ្អែមនាយត្រសក់ផ្អែមឃើញមនុស្សចូលចំការគិតថាជាចោរក៏ចោរលំពែងហើយត្រូវព្រះមហាក្សត្រសុគតទៅដោយព្រះមហាក្សត្រអង្គនេះពុំមានព្រះរាជបុត្រនឹងសោយរាជស្នង ហើយដែលយល់ថាពញាជ័យនេះជាអ្នកមានបុណ្យផងអស់សេនាបតីមន្ត្រីទាំងពួងក៏អញ្ជើញគាត់ឲ្យឡើងសោយរាជ្យដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបរមរាជាធិរាជ័យក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកស្រាវជ្រាវនិងប្រវត្តិវិទូមួយចំនួនបានចាត់ទុកថាដំណើររឿងតាត្រសក់ផ្អែមដែលជាឃាតករសម្លាប់ព្រះមហាក្សត្រហើយត្រូវគេលើកឲ្យឡើងសោយរាជ្យនេះមានចរិតជាលក្ខណៈរឿងប្រឌិតជាងការពិតប្រវត្តិសាស្
ដែលមិនសោយតែមួយអង្គឯងអស់មួយចំការរហូតដល់ទៅលោបយាងចូលទៅក្លាមើលសកម្មភាពរបស់លីត្រសក់ផែមទាំងយុបអត្រីតនោះដែរម្យ៉ាងទៀតជាព្រះមហាក្សត្រព្រះអង្គមានសេនាអាមាត្យមាននោមមានជ្រេងស្ដាំដែលព្រះអង្គអាចចាត់ឲ្យលោបចូលចំការបានដោយមិនចាំបាច់បំពេញព្រះរាជកិច្ចក្លាមើលសកម្មភាពតាត្រសក់ផែមទាំងយុបអត្រីតដល់ផ្ទាល់ព្រះអង្គនោះទេអតីតអ្នកគ្រប់គ្រងកម្ពុជាម្នាក់នៃសម័យអាណានិគមនិយម មានជំនឿយ៉ាងមុតមមថាព្រឹត្តិការណ៍សម្លាប់ព្រះមហាក្សត្រនោះអាចជារឿងអាថ៌កំបាំងដ៏ធំមួយលោកអាដាម៉ាលឺក្លែអតីតរេស៊ីដង់បារាំងប្រចាំប្រទេសកម្ពុជាផ្ដល់ការវិភាគថាអ្នកធ្វើធៀបព្រះមហាក្សត្រអាចមិនមែនជាតាត្រសក់ផែនទេតែអាចជាស្នាដៃរបស់ពួកនិមឺនក្នុងវាំងគេគ្រាន់តែធ្វើធៀបព្រះអង្គនៅក្នុងចំការត្រសក់លោកលឺក្លែបន្តថាការធ្វើធៀបព្រះមហាក្សត្រនេះអាចជាការធ្វើបដិវត្តន៍មួយខាងសាសនា ប្រឆាំងនឹងអ្នកកាន់ព្រហ្មញ្ញសាសនាពីសំណាក់អ្នកកាន់ព្រះពុទ្ធសាសនាលោកលើកហេតុផលថានីដំណាក់កាលនោះមន្ត្រីធំធំនៃព្រះបរមរាជវាំងបានទទួលយកព្រះពុទ្ធសាសនាទៅហើយលើកលែងតែព្រះរាជវង្សានុវង្សទេដែលនៅកាន់ព្រហ្មញ្ញសាសនាលោកលើកឡើងសន្និដ្ឋានថាប្រកាសជានមានការសំគំនិតគ្នារវាងមន្ត្រីក្នុងវាំងក្នុងការសម្លាប់ព្រះមហាក្សត្រដែលកាន់ព្រហ្មញ្ញសាសនាដើម្បីតែងតាំងព្រះរាជាថ្មីដែលកាន់ព្រះពុទ្ធសាសនាវ
ដែលបានជាប្រទេសកម្ពុជាវិញបន្ទាប់ពីឡើងសោយរាជហើយព្រះបាទត្រសក់ផ្អែមទ្រង់បានរៀបអភិសេកជាមួយព្រះរាជបុត្រីនៃព្រះបាទជ័យវរ្ម័នទី9ជាមហេសីហើយថ្វាយព្រះនាមថាសម្តេចព្រះភកវតីសិរីចន្ទ្រាមហាក្សត្រីដែលមានព្រះរាជបុត្រា2ព្រះអង្គគឺព្រះបាទបរមនាថពីរបាទនិងព្រះបាទសុធានរាជា លោកនាងជាទីមេត្រីនាពេលកណ្ដាលទី2នៃសតវត្សទី14ក្រោយការគ្រងរាជរបស់ព្រះបាទត្រសក់ផ្អែមប្រទេសកម្ពុជាបានធ្លាក់នៅក្រោមការគ្រប់គ្រងរបស់ប្រទេសសៀមអរិយាកាលជាមួយឆ្នាំគឺនៅក្នុងគ្រានោះហើយដែលសៀមបានលួចយកទ្រព្យសម្បត្តិមានតម្លៃព្រមទាំងឯកសារសក់សារពើយកទៅស្រុកសៀមបាទជាបន្តទៅទៀតនេះសូមរៀបរាប់ជូននូវព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនានា ដែលនាំឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងកណ្ដាប់ដៃសៀមនេះ
ដែលមានជាតិទៀនបាទឯកសារដែលរៀបរាប់ពីស្ដេចសោយរាជបន្តពីព្រះបាទត្រសក់ផ្អែមក៏មានភាពច្របូកច្របល់ណាស់ដែរហើយយើងឃើញថាមានខុសគ្នាដល់ទៅចំនួន5រាជស្ដេចផែនដីឯកសារខ្លះបញ្ជាក់ថាស្ដេចសោយរាជស្នងព្រះបាទត្រសក់ផ្អែមគឺព្រះបាទពញាសួរប្អូនត្រសក់ផ្អែមរួចបន្តទៅព្រះបាទសេរីវិចៈកូនត្រសក់ផ្អែមរួចបន្តទៅផែនដីព្រះលំពុងកូនសេរីវិចៈរួចតទៅដែនដី ព្រះលំពុងកូនសេរីវិចៈរួចតទៅដែនដីព្រះរាជអង្ការកូនព្រះលំពុងរួចបន្តមកដែនដីព្រះសូរិយោពណ៌ជាកូនព្រះអង្ការរួចទៅដល់ព្រះបាទនិព្វានចៈដែលឯកសារនោះបញ្ជាក់ថាជាកូនសូរិយោពណ៌ប៉ុន្តែឯកសារសើទាំងអស់បានបញ្ជាក់ថាស្ដេចដែលសោយរាជបន្តពីព្រះបាទប្រសពតែនគឺព្រះរាជបុត្ររបស់ព្រះអង្គដែលគេបានស្គាល់ព្រះមរណនាមថាព្រះបាទនិព្វានបាទ ឬនិព្វានចៈដែលឡើងសោយរាជនៅឆ្នាំ1740ក្នុងគ្រិស្តសករាជព្រះអង្គទ្រង់គ្រប់គ្រងប្រទេសបន្តពីព្រះបិតាព្រះអង្គដែលសុខសានដោយបានចងសម្ព័ន្ធមេត្រីភាពយ៉ាងល្អជាមួយប្រទេសជិតខាងគឺប្រទេសឡាវសៀមយួនតុងកឹងនិងនគរចម្ប៉ាក៏ប៉ុន្តែគួរកត់សម្គាល់ថាតាំងពីប្ដូររាជវង្សពីវង្សវរ្ម័នមកវង្សត្រសក់ផ្អែមគឺចាប់តាំងពីរាជវង្សព្រះបាទត្រសក់ផ្អែមនិងរាជព្រះនិព្វានបាទជាព្រះរាជបុត្រព្រះអង្គនេះមក ប្រទេសខ្មែរហាក់បាត់បង់ភាពជាម្ចាស់ទាំងស្រុងលើទឹកដីភាគខាងលិចរបស់ខ្លួននៅមានជនជាតិសៀមចូលមកលុកលុយនិងរស់នៅទីនោះព្រះបាទនិព្វានបាទទ្រង់សោយរាជបានរយៈកាលជាង5ឆ្នាំក៏ទ្រង់ប្រឈួនហើយទ្រង់សោយទីវង្គតទៅក្នុងឆ្នាំ1746នៃគ្រិស្តសករាជព្រះបាទសទ្ធិនរាជាក្រោយពីព្រះបាទនិព្វានបាទឬនិព្វានចៈទ្រង់សោយទីវង្គតទៅ ព្រះរាជវង្សានុវង្សសេនាបតីមន្ត្រីទាំងពួងបានជ្រើសរើសព្រះរាជបុត្រាពៅរបស់ព្រះបាទត្រសក់ផ្អែមព្រះអនុជរបស់ព្រះបាទនិព្វានបាទព្រះនាមសុធានរាជាឲ្យឡើងគ្រងរាជស្នងព្រះអង្គដោយយកនគរធំជារាជធានីដដែលក៏ប៉ុន្តែបានរយៈកាលតែ3ខែប៉ុណ្ណោះគឺមិនទាន់ទាំងបានរៀបចំពិធីរាជាភិសេកនិងធ្វើបុណ្យព្រះជេដ្ឋាផង ព្រះអង្គក៏ទ្រង់អាទិតហៅសុគតទៅទៀតនៅក្នុងឆ្នាំ1746នៃគ្រិស្តសករាជដដែលនោះព្រះបាទស្រីលំពុងរាជាក្រោយពីព្រះបាទសុធានរាជាទ្រង់សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមលំពុងរាជាទ្រង់ឡើងគ្រងរាជស្នងព្រះបិតានៅឆ្នាំ1746នៃគ្រិស្តសករាជនៅរាជធានីអង្គរធំ ក៏ប៉ុន្តែឯកសារខ្លះថាព្រះលំពុងរាជានេះជាព្រះរាជបុត្ររបស់ព្រះនិព្វានបាទជាបងរបស់ព្រះសទ្ធិនរាជាទៅវិញក្នុងរាជរបស់ព្រះអង្គនគរកម្ពុជាមានចម្បាំងរាំងជួរយ៉ាងធំជាមួយនឹងសៀមដែលមានស្ដេចរាមាធិបតីជាប្រមុខដែលបានបដូររាជធានីពីសុខោទ័យអតីតទឹកដីខ្មែររួលចូលមកមុខតាំងរាជធានីនៅអយុធ្យារួចលើកទ័ពមកឡោមព័ទ្ធអង្គរក៏ប៉ុន្តែក្នុងគ្រាដំបូងនៃសង្គ្រាមនេះ ទ័ពសៀមត្រូវទទួលបរាជ័យយ៉ាងដំណំដោយសារទ័ពខ្មែរក្រោមបញ្ជាការព្រះមហាឧបរាជព្រះនាមសុរិយោទ័យព្រះអនុជរបស់ព្រះលំពុងរាជាវាកំទេចបែកបាក់ខ្ចាត់ខ្ចាយដកថយទៅវិញចំណែកព្រះបាទលំពុងរាជាឃើញដូច្នោះក៏មានគំនិតធ្វើប្រហែសមគ្គីសត្រូវនឹកគិតថាសត្រូវមិនអាចធ្វើអ្វីមហានគរបានទៀតក៏ទ្រង់បញ្ជារំសាយកងទ័ពឲ្យត្រឡប់ទៅកាន់លំនៅឋានរៀងខ្លួនវិញ មិនយូរប៉ុន្មានសៀមក៏លើកទ័ពមកម្ដងទៀតដោយមិនអោយខ្មែរដឹងជាមុនហើយខាងរាជធានីអង្គរវិញលុះដឹងថាសៀមលើកទ័ពមកជាថ្មីម្ដងទៀតហើយខ្មែរនឹងកេណ្ឌទ័ពក៏មិនទាន់ព្រះបាទលំពុងរាជាក៏ដេញរាសទាំងអស់ឲ្យចូលក្នុងកំផែងមហានគរហើយកេណ្ឌពលឲ្យការពារក្នុងសង្គ្រាមលើកនេះទ័ពសៀមបានឡោមព័ទ្ធក្រុងអង្គររយៈពេលមួយឆ្នាំ5ខែ ទ័ពជំនួយខ្មែរដែលមកពីទិសផ្សេងៗមកជួយក្រុងអង្គរដែរប៉ុន្តែដោយមកពុំស្មើគ្នាក៏ត្រូវទទួលបរាជ័យឯខាងសៀមវិញចេះតែបញ្ជូនទ័ពបន្ថែមកម្លាំងជានិច្ចទីបំផុតព្រះបាទលំពុងរាជាដោយព្រួយព្រះទ័យខ្លាំងក៏ប្រឈួនហើយសោយទីវង្គតទៅព្រះមហាឧបរាជសូរិយោទ័យជាប្អូនក៏ដឹកនាំទ័ពប្រយុទ្ធបន្តទៅទៀតប៉ុន្តែនៅទីអវសានទ័ពសៀមវាទម្លាយទ្វារទិសខាងកើតបានហើយព្រះមហាឧបរាជក៏សុគតក្នុងសង្គ្រាមនោះទៅ
ពីទទួលបានជ័យជំនះហើយស្ដេចសៀមរីមេធិបតីបានរៀបអភិសេកបុត្រាព្រះរាមចៅបាសាទឲ្យឡើងសោយរាជនៅក្រុងអង្គរហើយតែងតាំងចៅហ្វាយខេត្តជាតិសៀមឲ្យត្រួតត្រាខេត្តខ្មែរទាំងឡាយនៅភាគខាងលិចដូចជាបច្ចឹមបុរីនគររាជសីមាលលីដែលគេទំពានយកបានក្នុងពេលវេលាលោកក្រុងអង្គរនោះ
ហើយខេត្តមួយចំនួនត្រូវសៀមយកផ្ដាច់តាំងពីពេលនោះមកហើយស្ដេចសៀមអង្គនេះបានត្រឡប់ទៅក្រុងអយុធ្យាវិញដោយគេរៀបខ្មែរប្រមាណ 100,000 គ្រួជាឆ្លើយនាំយកទៅក្នុងនោះចាត់ខ្មែរ 10,000 នាក់ឲ្យដឹកជញ្ជូនទ្រព្យសម្បត្តិមានតម្លៃដូចជាមាសពេជ្រកែវកងកន្ទេលមាសកន្ទេលប្រាក់គម្ពីរនៃការឯកសារសំខាន់សំខាន់សັບសារពើនាំយកទៅស្រុកសៀមថែមទៀតផង